សាច់ក្រកខ្មែរអីអញ្ចឹងធ្លាប់សារឯនៅតែសាច់ក្រកតៃវ៉ាន់អញ្ចឹងអ្នកគ្នាអាចមកទីនេះបានបើជីមកឃើញមានគោមក្រហមដូចនៅតៃវ៉ាន់អីអញ្ចឹងណាហើយផ្លាកសញ្ញាគេធំសាច់ក្រកតៃវ៉ាន់អញ្ចឹងហ្មងហើយអ្នកគ្នានេះគឺពាក់កណ្ដាលទេហើយគាត់គៀលឲ្យខ្ញុំដោយសារខ្ញុំចង់បានរៀងក្តៅអញ្ចឹងរសជាតិកាន់តែឆ្ងាញ់តែម្ដងហើយបើម៉ាស៊ីនព្រីខុកគេនេះបបលដូច hot dog អញ្ចឹងប៉ុន្តែរសជាតិគឺឆ្ងាញ់ហ្មងអត់មានប្លែកជាងប្លែកខ្លាំងពីរសជាតិខ្មែរយើងហើយបើទីតាំងនៅខាងលិចផ្សារទូតបូនអ្នកគ្នានៅផ្លូវ444អ្នកគ្នាបត់មកឃើញមានគោមនេះគោមក្រហម3នេះហើយឃើញមានអ្នកលក់អីចឹងណាហើយធម្មតាគឺសាច់ក្រកគេវែងអ្នកគ្នាវែងហើយរសជាតិកាន់តែប្លែកឆ្ងាញ់ហើយតម្លៃកាន់តែពិសេសម្ដងទៅ6000ទេហើយខ្ញុំលុយសួរអ្នកលក់ដែរថាគេធ្វើម៉េចសាច់ក្រកហ្នឹងគឺរូបមន្តតៃវ៉ាន់អ្នកគ្នាប៉ុន្តែគេផលិតថ្មីស្រស់នៅស្រុកខ្មែរយើងទេចឹងបងប្អូនអ្នកអត់បានសាអាចមកទីនេះបានអ្នកគ្នាចឹងចំណាំតកូម3ហ្នឹងមកខាងលិចផ្សារហ្នឹងមកផ្លូវ444ផ្លូវបរឆ្ងាញ់ហ្នឹងមកត្រង់ហ្នឹងឃើញហើយអ្នកគ្នាឥឡូវខ្ញុំសាកឲ្យមើលកុំឲ្យថាខ្ញុំចេះតែនិយាយចឹងរសជាតិគឺមានជាតិខាងក្នុងហ្មងអត់មានស្ងួតទេហើយសំខាន់រសជាតិនៅពេលដែលសាច់ក្រកនៅក្តៅកាន់តែឆ្ងាញ់អ្វីដែលពិសេសអ្នកគ្នាអាចញ៉ាំមួយ drink ផ្សេងបានអញ្ចឹងណារសជាតិកាន់តែពិសេសហ្មងអញ្ចឹងមកសាកមកកុំឲ្យខ្ញុំចេះតែនិយាយហើយសូម feedback ផងអរគុណ